សូមអបអរសាទរ Michael Owen ខ្លាយជាទូតរបស់ FIFA 178នឹងជាម្ចាស់ពាន Ballon d'Or ឆ្នាំ2001អតីតកំពូលខ្សែប្រយុទ្ធជម្រើសជាតិអង់គ្លេសនិងជា Legend របស់ Liverpool Newcastle ព្រមទាំងជាអតីតកីឡាករ Manchester United និង Stoke City គឺលោក Michael Owen បានខ្លាយទៅជាទូតតំណាងរបស់ FIFA 178 FIFA 178គឺជា website online ទី1របស់កម្ពុជាដែលជោគជ័យក្នុងការទទួលបានអតីតកីឡាករលំដាប់ពិភពលោកនិងជាជ័យលាភីពាន Ballon d'Or មកធ្វើជាទូតតំណាងរបស់ FIFA 178លោក Owen បានកសាងកេរ្តិ៍ឈ្មោះល្បីល្បាញខ្លាំងនៅក្នុងក្រុម Liverpool ដែលជាក្លឹបដ៏ដំបូងបំផុតរបស់លោករវាងឆ្នាំ1996ដល់ឆ្នាំ2004នៅទីនោះលោកបានជួយ Liverpool ឈ្នះ3ពានក្នុងរដូវកាល2000-2001គឺ FA Cup League Cup និង UEFA Cup ហើយក្នុងឆ្នាំ2001ដែលនោះលោកបានជួយ Liverpool ឈ្នះពាន UEFA Super Cup និង FA Charity Shield ថែមទៀតផងឆ្នាំ2001ជាឆ្នាំដ៏មហាជោគជ័យក្នុងជីវិតរបស់លោក Owen ដោយលោកថែមទាំងឈ្នះពានរង្វាន់ Ballon d'Or ឆ្នាំ2001និងពាន World Soccer World Player of the Year 2001សម្រាប់ខ្លួនឯងផ្ទាល់ទៀតផងបន្ថែមពីលើនេះគឺលោក Owen បានឈ្នះស្បែកជើងមាស Premier League 2រដូវកាលជាប់គ្នាក្នុងឆ្នាំ1997-98និង 1998-99ឈ្នះពាន PFA Young Player of the Year 1997-98ពាន Premier League Player of the Season 1997-98ឈ្នះពាន BBC Sports Personality of the Year 1998ព្រមទាំងពានកីឡាករវ័យក្មេងល្អជាងគេ FIFA World Cup Best Young Player Award ប្រចាំព្រឹត្តិការណ៍ FIFA World Cup ឆ្នាំ1998ក្នុងប្រទេសបារាំងថែមទៀតផងនៅក្នុងរដូវកាលឆ្នាំ2002-2003លោកបានលើកពាន League Cup ម្ដងទៀតជាមួយ Liverpool មុនពេលផ្ទេទៅចូលរួម Real Madrid ក្នុងរដូវកាលឆ្នាំ2009នៅ Real Madrid បានមួយរដូវកាលលោក Owen បានត្រឡប់មកអង់គ្លេសវិញនៅក្នុងរដូវកាលឆ្នាំ2005ដោយចូលរួម Newcastle United ហើយបានឈ្នះពាន UEFA Intertoto Cup 2006ជាមួយក្លឹបនេះលោកបានបន្តផ្លាស់ទៅចូលរួម Manchester United នៅក្នុងរដូវកាល2009ហើយបានឈ្នះពាន League Cup 2009-2010 FA Community Shield 2010និង Premier League 2010-2011ក្នុងរយៈពេល3រដូវកាលជាមួយលោក Sir Alex Ferguson លោកបានមកបញ្ចប់អាជីពនៅក្លឹប Stoke City ក្នុងរដូវកាល2012-2013លោក Owen គឺជាកីឡាករវ័យក្មេងបំផុតដែលរកបាន100គ្រាប់ក្នុងក្របខ័ណ្ឌ Premier League ហើយលោកគឺជាកីឡាករម្នាក់ក្នុងចំណោម10នាក់ដែលរកបាន150គ្រាប់ឡើងទៅនៅក្នុងក្របខ័ណ្ឌ Premier League នៅក្នុងជម្រើសជាតិអង់គ្លេសវិញលោក Owen បានលេងឲ្យអង់គ្លេស89ប្រកួតពីឆ្នាំ1998ដល់2008និងរកបាន40គ្រាប់លោក Owen បានសាងគេឈ្មោះល្បីល្បាញរន្ទឺពាសពេញពិភពលោកនៅពេលដែលលោកបណ្ដើរបាល់ពីកណ្ដាលតារាងទៅសុទ្ធបញ្ចូលទីអាហ្សង់ទីនៅក្នុង World Cup 1998លោកបានក្លាយជាកីឡាករវ័យក្មេងបំផុតដែលលេងឲ្យក្រុមដ៏ធំរបស់អង់គ្លេសនិងជាកីឡាករវ័យក្មេងបំផុតដែលរកគ្រាប់បាល់សម្រាប់អង់គ្លេសនៅពេលនោះលោកគឺជាកីឡាករអង់គ្លេសតែម្នាក់គត់ដែលបានសុទ្ធចូល4ព្រឹត្តិការណ៍ធំធំជាប់គ្នាសម្រាប់អង់គ្លេសគឺ World Cup 1998 Euro ឆ្នាំ2000 World Cup 2002និង Euro 2004លោកក៏បានលេងក្នុងព្រឹត្តិការណ៍ World Cup 2006ផងដែរហើយការចូលមកធ្វើជាទូតតំណាង FIFA 178ដោយលោក Michael Owen គឺជាការបញ្ជាក់យ៉ាងច្បាស់នៅទំនុកចិត្តការជឿជាក់យ៉ាងខ្លាំងក្លាមកលើ FIFA 178ដែលជាក្រុមហ៊ុនប្រកបដោយទំនួលខុសត្រូវខ្ពស់ FIFA 178វេទិកាកំសាន្តល្អបំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688ដុល្លារមើលសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានបន្ទុកដូររង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបើជូន FIFA 178ប៉ុណ្ណោះ FIFA 178